ហើយនេះបងមានឈ្មោះ2ទុកលេងខ្លួនឯងនេះទុកលេងខ្លួនឯងលោកពណ៌ប្រផេះបងប្អូនស្អាតណាស់នៅពណ៌ហ្នឹងស្អាតមែនតើពណ៌ប្រផេះលេលឿងហិចអានេះទុកលេងខ្លួនឯងនេះអាឆោនេះអាឆោទុកលេងខ្លួនឯងហិចអាពណ៌ប្រផេះលេលឿងហ្នឹងអាហ្នឹងលក់មកគ្រប់40,000ទេទាំងញីទាំងឈ្មោះបងប្អូនបាទហិចអានេះញីនេះញីរោគពងហើយដោយសារតែច្រើនពេកបងប្អូនអើយនេះទៅសក់អីក៏មានដែរនេះទៅសក់អានេះទៅសក់ដែរហើយខាងកបលវាខុសគ្នាហើយនេះរៀងកម៉ៅបាទជំរាបសួរក៏ដូចជាសួស្ដីកម៉ៅបងប្អូនអរគ្នាខ្ញុំសូមមកតាមឆានែល YouTube ពលមចំថាត្រីហើយថ្ងៃនេះបងប្អូនចង់មកនិយាយរឿងដែលបងប្រាប់ម្នាក់ក៏ជួយបងប្អូនថាក៏ជួយបងប្អូនថាបងធ្វើម៉េចយកមួនទៅលេងនៅត្រីកាតអីចឹងណាហើយកន្លែងបងមានមួន3គ្រាប់បើសិនជាបងប្អូនណាចង់បានអីអាចបើសិនជាចង់ទិញណាបងលក់3ហ្នឹង1ទៅ10រៀលទេបងប្អូននេះមេនេះ1ហើយនេះមេនេះ1ហើយមិនមេទេក៏មកបងប្អូនទៅមកនេះ1ហើយអានេះឈ្មោះអាឈ្មោះនៅលើដៃខ្ញុំនេះអត់លក់ទេនេះឈ្មោះលើដៃទុកលេងខ្លួនឯងឈ្មោះលើដៃនេះបងនោះនិយាយនោះមួយដែរនេះក្រមដំដួងមួយឈ្មោះនេះមួយពីរនេះឈ្មោះនេះនេះមួយដែរបងប្អូនមកគ្រាប់10រៀលអានេះនេះអត់លក់ទេអានេះទុកលេងខ្លួនឯងនេះអាចឲ្យស៊ីអង្ករច្រើនទៅបងប្អូនគេស៊ីដល់កំប៉ុងគេត្រាប់ចប់ទៅមានពីរគ្រាប់ហ្នឹងបងប្អូនទុកលេងខ្លួនឯងមួយគ្រាប់ក្រហមអពសដែរបានយកទៅលេងទេហើយបងប្រុសម្នាក់គាត់សួរខ្ញុំថាបងតើបើសិនជាយើងចង់ឲ្យមន់ទៅលេងនៅព្រៃកាត់ធ្វើអ្វីតាមក៏ពិតទៅមន់នៅផ្ទះបងប្អូនទាំងគ្នាត្រូវសោមសួមវាសិនសួមវាឲ្យវាស្គាល់ម្ចាស់សិនណារបៀបសាងហ្នឹងខ្ញុំធ្លាប់ធ្វើវីដេអូមួយបងប្អូនបងប្អូនទាំងគ្នាអាចចូលមើលបាននៅក្នុង Channel YouTube ផងខ្ញុំធ្លាប់សាងមន់ដែររបៀបសាងហ្នឹងទីមួយគេយកខ្សែមកចងជើងវាគេយកកង់ឡានមកក៏បានអីក៏បានដែរយកកង់ឡានមកហើយយើងកាត់ឈើមកប្រវែងក្នុងកង់ឡានហ្នឹងទៅយើងកាត់ឈើមកប្រវែងក្នុងកង់ឡានហ្នឹងទៅហើយយើងនេះយើងកាត់ឈើហើយយើងចងវានៅក្នុងកង់ឡានហ្នឹងយើងដាក់វានៅលើនឹងរហូតទៅហើយបងប្អូនចាំមើលវាផងប្រយ័ត្នវាធ្លាក់មកយកអត់មានណាគេលើកវាចាត់វាងាប់អីចឹងណាបងប្អូនបាទអាហ្នឹងរបៀបសាងមន់នៅលើបកគណាសាងវាស្លូតឲ្យវាស្គាល់ម្ចាស់ឲ្យវាស្គាល់អីសិនទៅហើយចាំបងប្អូនដល់គ្នាយកវាទៅលេងនៅព្រៃបានវាអត់ផ្អើលវាអត់អីទេវាអត់ផ្អើលវាអត់អីណាបើសិនជាបងប្អូនដល់គ្នាអត់សាងវាទេឲ្យស្រួលបួលអត់សាងវាឲ្យវាសាងស្លូតទេគឺវាផ្អើលយកទៅលេងនៅព្រៃទៅគឺវាផ្អើលខ្លាំងហ្មងផ្អើលដល់ថ្នាក់ដាច់ខ្សែក៏មានដែរខ្ញុំធ្លាប់ម្ដងមន់ទំទិញពីកំពង់ឆ្នាំងមកទិញមកមកពេលអញ្ចឹងហើយបានប្រហែលចាម៉ាន់ប្រហែលចាពីអាទិត្យអីទេបងអត់បានសាងវាទេហើយយកទៅលេងមានណាផ្អើលដាច់ខ្សែហើយដេញចាប់ឡើងពេញព្រៃបងប្អូនចាប់អត់បានទៀតតោះទៅដើរមកផ្ទះវិញមកយកមេយកអីទៅប្រឆោតឲ្យមិនចាប់បានអីចឹងហើយនេះនេះបងមានឈ្មោះ2ទុកលេងខ្លួនឯងនេះទុកលេងខ្លួនឯងលោកពណ៌ប្រផេះបងប្អូនស្អាតណាស់នៅពណ៌ហ្នឹងស្អាតមែនតើពណ៌ប្រផេះលេលឿងហិចអានេះទុកលេងខ្លួនឯងនេះអាឆោនេះអាឆោទុកលេងខ្លួនឯងហិចអាពណ៌ប្រផេះលេលឿងហ្នឹងអាហ្នឹងលក់មកគ្រប់40,000ទេទាំងញីទាំងឈ្មោះបងប្អូនបាទហិចអានេះញីនេះញី
រោគពងហើយដោយសារតែច្រើនពេកបងប្អូនអើយនេះទៅសក់អីក៏មានដែរនេះទៅសក់អានេះទៅសក់ដែរហើយខាងសម្បុរវាខុសគ្នាហើយនេះរៀងកម៉ៅស្អាតស្អាតបងប្អូនមេទូយទូយស្អាតស្អាតយកតែបកាត់មួយមន់ប្រែមួយឈាមមួយឈាមអីទៅនេះថាល្អល្អហ្មងស្អាតស្អាតហ្មងហើយសិតតាមន់ទៅនិយាយថាសាពូជមន់នេះហ៎ពូជមន់វាល្អល្អដែរយ៉ាងណាបងប្អូននេះនេះបងប្អូនណាចង់បានអាចទៅអ្នកទៅមកបានហើយយកមន់ក្រិចខ្ញុំពងអត់តន់សល់ទេពងចំបានមិនបានទេបើថាជំនាញច្រើនហ្នឹងហើយតាមខ្ញុំបោះក្រោមបងប្អូនដល់គ្នាទៀតធ្វើវីដេអូចែកជូនឲ្យបងប្អូនដល់គ្នាទៀតនេះមន់ក្រិចមន់ក្រិចមន់ក្រួចគឺម្ដងមន់ក្រិចម្ដងមន់ក្រួចអើយច្រឡំគ្នានេះនេះនេះទៅនេះទៅលក់លក់តាមនេះលក់តាមនេះនេះមួយមិនខ្មៅនេះនោះមីកាលលក់មីកាលមួយហើយនេះលក់មួយដែរនេះបងប្អូននេះពីរហ្នឹងបងប្អូនណាចង់បានអីអាចតែមកបានខ្ញុំអត់ទៅដាក់លេខទូរស័ព្ទទេបងប្អូនបងប្អូនខមមិនដែរខ្ញុំតែលាក់លេខឲ្យហើយនោះឈ្មោះលក់អូក្រប40000បងប្អូនមកក្រប40000ឈ្មោះឈ្មោះ40000នេះក៏40000ណាអូយកាឡូវាបើហើយអស់មួយកាឡូជាងបងប្អូនមួយកាឡូ5មួយកាឡូអីណាឈ្មោះហាក់ជារៀងសងតិចនេះហមអានោះលឿងលឿងលើទៅសក់អាលឿងលើទៅប្រផេះលឿងក្ហម3ពណ៌នឹង3ពណ៌អានេះមកក្រិចមកក្រិចសល់11បងប្អូនសល់11ទេហើយពងឲ្យជាសល់ហ្នឹងដូចបាន2 10ពងហើយហើយនេះមេក្រាបមុនក្រិចមេក្រាបពងមុនក្រិចក្រាបពងបាន10ដែរហើយអាមុននេះអាមុនទូទូចេះមុនកាត់ព្រៃហ្នឹងខ្ញុំស្នើសល់កូនទូទូដូចជា2បងប្អូនដូចជា2មានកំងកំមសល់ដូចជា4ក៏បានលក់ដល់2ទេអានេះហ្នឹងនេះហ្នឹងហើយខ្ញុំលក់តាឈ្មោះនេះ1ហើយនេះក្រោយខ្ញុំនេះ1ក្រោយខ្ញុំនេះ1ហើយតាណានេះ1ទៀតបងប្អូននេះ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 1ដែរនេះមកដល់បងប្អូនអញ្ចឹង4ហ្នឹងបងប្អូនអ្នកគ្នាស្រឡាញ់ទាំងអស់ស្រឡាញ់ទាំងអស់ទិញទាំងអស់ក៏បានទិញតែ1ក៏បាន2ក៏បានមាន40000 40000បើទិញយកទៅហូបអត់ចំណាញ់ញុំបងប្អូនតែបើទិញយកទៅកាត់អាចចំណាញ់នេះឈ្មោះឈ្មោះលោកជាអសរទេពណ៌សម្បុរស្អាតជើងសបងប្អូនជើងសប្រាប់ហើយជើងសមិនជើងអីទេច្រឡំថើជើងសខ្ញុំអត់ស្រឡាញ់ទិញទៅដល់ភិចមើលជើងពណ៌សសោះនេះជើងសបងប្អូនជើងសបាទជើងវីដេអូនឹងមានតែប៉ុណ្្នឹងបងអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយបាយ